បាទមិនរំលឹកទេគឺយើងអត់ចាំបាទអញ្ចឹងយើងរំលឹកឡើងវិញក្រៅរំលឹកបាទចាស់ចាស់គាត់តែមានប្រសាសន៍ថាយើងក្រៅរំលឹកគ្នាបាទកុំឲ្យភ្លេចខ្លួនឯកាដែលល្មើនៅលក្ខណ្ឌឯកានេះមិនត្រឹមតែមិនចំណេញទេបាទគឺបាត់បង់បន្ទុកផងដែរបាទឥឡូវនេះបាទទេសនានៅទឹកទី1លោកស្រាំម្ដាយស្រាន់ធ្យាក់មកយើងស្រាំស្រាំម្ដាយអូហូបាទវាសនាណែលោកចាំម៉ាក់គេពេញយល់ដែរបាទធ្យាក់កុលកបលើចេញលោកសាក់ណាត់ជើងក្រោមអូហូយហ่าតែគាត់កັບបំបីកង់មួយលោកឆ្វេងឆ្វេងខាងឆ្វេងពីដៃសងទៅវិញលោកឆ្វេងកាត់ស្ដាំថែមឆ្វេងមួយដៃទៀតបាទពីសរ៉ាន់ទៅអត់ជើងក្រោមឆ្វេងវិញស្រាំបាទអីសរ៉ាន់លោកឆ្វេងកាលលោចលោចលោលោកឆ្វេងទាត់បំបែកកង់អូហូបាទជើងស្ដាំរបស់សរ៉ាន់នេះបាទធ្ងន់ធ្ងន់ណាស់ណាស្ដាំប្រូស្រាំមកវិញបាទពីវាសនាធាក់មកជើងឆ្វេងចេញអាយ៉ាអូពុះខ្លោណាបណាត្រូវសងរន្ទះជើងស្រាំទៅវិញតោះជើងក្រោមជួយពីស្រាន់លូឆ្វេងកៅមកវិញមកផុតកាប់ស្រាំទាត់ជើងក្រោមធាក់ស្រាំសោតាមទាត់ជើងក្រោមឆ្វេងម្ដងទៀតតោះស្រាំសោមកវិញពីស្រាន់កាប់កលកបលើអីយ៉ាអូយណាចង់រំលំដែរតែដើមរបស់សរ៉ាន់នេះបាទគឺនឹងឡណាស់បាទគេថាដុះឬកែវកែវអូយផែនស្ពល់មកដៃសងស្ដាំទៅវិញបាទកាច់បោកព្រួលបាទពីវាស្រាលោកឆ្វេងពីវាសនាឆ្វេងតាមស្ដាំម្ដាយអីយ៉ាតាមទៅវិញទឹកទី1ក៏បានបញ្ចប់បាទលោកលីស្រីប្រិមិត្តទូរទស្សនិកជនជាទីគោរពនិងជាទីមេត្រីបាទស្វាគមន៍ជាមួយជើងឯកសារកវ៉ាត់អន្តរជាតិ Burley Black ដែលនាំមកជូនលោកអ្នកដោយ Burley Black Burley Black the test of originality បាទទឹកទី2វិញស្ដាំសើចឆ្វេងឡើងជើងស្ដាំសងមកវិញរញបញ្ចេញមកពីវាសនាលោកឆ្វេងឆ្វេងខោឆ្វេងមកវាសនាអេជើងឆ្វេងលោកឆ្វេងខោឆ្វេងតាមស្រាំតាត់ស្រាំប្រូមកវិញពីសរ៉ាន់សរ៉ាន់តាត់ស្រាំតាត់ស្រាំគល់កំលើសោមទៅវិញពីវាសនាលោកចកាកើមសងក្តាប់ដៃស្ដាំទៅវិញគាត់ស្ដាំខាវស្ដាំទាត់ស្ដាំខាវឆ្វេងអូហូយគេថាគីឡូ65មើលទៅបាទមុំឡោបាទក្តាប់ដៃនេះទាំងពីរនេះបាទចេញមួយមួយបាទគឺដោយធម្មពលខាវប្រាប់គាត់តាមខាវទៅវិញបាទផុតបាទស្ដាំចូលអោបឡើងជង្គង់ឆ្វេងមកពីវាសនាជង្គង់ស្ដាំរបស់វាសនាបាទលោកណានរិតញែកបំបែកតោះទៅកលើមួយលោកមកម៉ៃខុំតោះស្រាំមកយើងតាត់ជើងក្រោមសងទៅវិញបាទពីវាស្រាកាប់ជើងស្ដាំមកយើងបាទវេស្រាំប្រមរ
ាត់ស្ដាំសងមកវិញថែមស្រាន់បាទមកងើកហៀវឆ្វេងស្ដាំពីវាសនាបោះក្ដីឆ្វេងស្ដាំសងទៅវិញណាដៃរបស់បាវាសនាបាទលូកទៅបាទទៅមួយហើយពីរហើយបាទបាប្រូខោស្ដាំផ្លឹបខោស្ដាំថែមឆ្វេងបាវាស្រាន់បានចូលម្ដងខៅស្ដាំបើពីវាសនាឡើងកូនស្ដាំបន្ថែមអូកែគឹបចូលចូលស្ដាំក្រោមស្អាតបាទលោកញ៉ាកដាលញ៉េបបាយតែមកជើងចេញស្រាន់លោកឆ្វេងសងស្ដាំទៅវិញស្រាន់រកលឺបាទចូលកន្លែងណាដើម្បីឲ្យចំគោលដៅបាទតោះជើងក្រាមឆ្វេងមួយសិនបាទតោះស្ដាំត្រកងជាប់ជើងហើយឡើងជើងស្ដាំលងទៅជាមួយហើយស្ដាំបាពីវាសនាចូលប្រាប់គិតបាទចប់ទឹកទី2ទឹកទី3បាទតែស្នាមនៅទឹកទី3បាទគូវាសនាទី1 People Live Black បាទរសជាតិដើមនៃស្រាបៀរស្តតអូខេបាយទឹកឆាយម្ដាយឆ្វេងរបស់វាសនាទៅលើស្រាន់ស្រាន់លូកខៅឆ្វេងស្រាំខៅស្រាំសងទៅវិញប្រដាប់គិតត្រាត់ស្រាំម្ដែមគិតចាំសងស្រាំអូហូយបាទកាន់តែជួចចិត្តដិតអារម្មណ៍ដែរបាទទឹកទី3ឆ្វេងស្រាំក៏ចាំមុខល្អណាស់វាសនាត្រាត់ត្រកងជាប់ជើងណែក៏មកចេញអាយ៉ាពុះត្រាត់ឆ្វេងម្ដែមត្រកងជាប់ជើងណែមុខមកឯងចូលបាទវាស្រាន់បាទត្រកងជាប់ជើងកាច់បោប្រួលអីយ៉ាបាទលោកយឹមបាទជាស្រ័យលោកណាន់រិនបាទអបដេតាមលោកឆ្វេងឆ្វេងស្រាំរបស់វាស្រាលោកឆ្វេងឡើងជង្គង់លេឡំតាត់ជើងក្រោមចូលឡើងជង្គង់ឆ្វេងប្រូទៅវិញពីវាសនាជង្គង់ឆ្វេងមួយជង្គង់សងជង្គង់ស្រាំអើយ1 2ណាយអមាញ់មិញមួយជង្គង់នេះបាទ5 6 7 8 9 10បាទបាទឥឡូវនេះរូបភាពយឺតយឺតណាស់ផ្លប់ស្រាំណាអូយណែនអោរ៉ាដែរម្ដងបាទបាទមិញចំចំល្អណាស់បាទចុងដង្ហើមហើយកំពុងតែល្អបាទលោកអញ្ញាកដាលបានតែរុញផ្ទុកទៅហើយប៉ុន្តែឱកាសរបស់សរ៉ាន់ណែបាទគឺនៅពេលដែលលោកអញ្ញាកដាលបានរញផ្ទប់ប៉ុណ្ណែគេអាចជង្គង់របស់សរ៉ាន់បានឡើងស្របពេលនោះដែរបាទបាទកំពុងតែជក់ចិត្តដិតអារម្មណ៍ខាងវាសនាបាទក៏ជាកីឡាករដែលខ្លាំងសរ៉ាន់កាជាកីឡាករដែលខ្លាំងដែលធ្វើឲ្យទស្សនិកជនជក់ចិត្តដិតអារម្មណ៍បាទសម្រាប់គូទី1នេះបាទកំភ្លេចបាទស្រាបៀរ Bali Black រសជាតិដើមនៃស្រាបៀរ Stout បាទអំបញ្ញមិញមួយចង្គង់នេះបាទគឺចំល្អណាស់គឺចំមួយទំហឹងបាទចំមួយកម្លាំងពេញហើយចំកន្លែងណែលពិបាកនឹងទ្រាំបាទលោកលស្រីប្រិមត្តទូរទស្សនិកជនជាទីគោរពនិងជាទីមេត្រីបាទបាទការសម្រេចបាទរបស់បាទគណៈកម្មការវិនិច្ឆ័យគឺមិនទុកឱកាសឲ្យសរ៉ាន់ទេបាទព្រោះថាសរ៉ាន់បាទល្មើសបាទ
ល្មើសនីលក្ខណិកៈអញ្ចឹងវាសនាអ្នកសឡប់នេះជាអ្នកទទួលជ័យជំនះបាទអញ្ចឹងខ្ញុំថាហើយថាទៀតបាទ